បាទជម្រាបសួរពុកម៉ែបងប្អូនអរគ្នានៅក្នុងថ្ងៃនេះខ្ញុំមានដំណឹងល្អមួយទាក់ទងទៅនឹងក្រុមហ៊ុន Smartphone របស់ក្រុមហ៊ុន Oppo ដែលទើបតែនឹងត្រៀមប្រកាសចេញនូវ Smartphone លំដាប់ថវិកាជើងក្រោមរបស់ខ្លួនដែលមានឈ្មោះថា Oppo A7X Oppo A7X នេះវាមកជាមួយនឹងលក្ខណៈសម្បត្តិពិសេសជាច្រើនគួរសមដែលអ្នកនរគ្នាគួរតែចាប់អារម្មណ៍ផងដែរចំពោះតម្លៃរបស់វាក៏ល្អគួរសមដែរគឺត្រឹមតែ $139 Smartphone នេះវាមានទំហំផ្ទុក 128GB ហើយមានទំហំ RAM 4GB ហើយនឹងមាន Extend RAM 4GB ចំពោះថាមពលថ្មរបស់វាគឺវាមានទំហំ5000 mAh វាមានគុណសាក Type-C កម្លាំងសាកថ្មលឿនរហូតដល់45 W និងល្បឿន Refresh Rate ឯកក្រង់រហូតដល់90 Hz ប៉ុន្តែអ្វីដែលពិសេសដែលអ្នកទាំងអស់គ្នាគួរដឹងនោះគឺ Smartphone នេះគឺវាប្រើបន្ទះ Chip Snapdragon 6F 4G Gen 1 CPU រហូតដល់8 Core GPU Adreno 610 at 1050 MHz ចំណុចនេះគឺជាចំណុចល្អមួយរបស់ក្រុមហ៊ុន Oppo ហើយយើងក៏ស្គាល់ដែរថាតើតទៅនឹង Smartphone A7s ចំនួនមុនក៏ប្រើបន្ទះ Chip 450 ពី Snapdragon ផងដែរប៉ុន្តែឥឡូវនេះគឺគាត់ប្រើបន្ទះ chip Snapdragon យកមកដាក់ទៅលើ Oppo A7X ដែលទើបតែនឹងគ្រោងចេញនេះផងដែរចំណុចនេះគឺក្រុមហ៊ុន Oppo ធ្វើបានល្អមិនព្យាយាមទម្លាក់តម្លៃហើយទម្លាក់គុណភាពទូរស័ព្ទនោះឡើយចំពោះកាមេរ៉ារបស់វានៅផ្នែកខាងក្រោយគឺមាន2គ្រាប់ចំណែក lens គោលរបស់វាគឺមានទំហំ8 megapixel អាចថតរូបបានច្បាស់ល្អគួរសមហើយអាចថតវីដេអូបានក្នុងកម្រិត 18 ផងដែរចំណែកកាមេរ៉ាមុខរបស់វាគឺមានទំហំ5 megapixel ហើយវាអាចថតរូបបាននៅក្នុងកម្រិតវីដេអូគឺ18ដូចគ្នាចំពោះទំហំអេក្រង់របស់វាគឺវាមានទំហំ6.67 អ៊ីនគឺធំគួរសមហើយវាមាន down stay ក្រង់របស់វាគឺភាពច្បាស់នៃក្រង់របស់វាគឺច្បាស់ល្អ264 ppi ចំពោះភាពដិតនៃក្រង់វាមានជម្រៅរហូតដល់16.7លានពណ៌ឯនោះអញ្ចឹងចំពោះ smartphone A7X នេះខ្ញុំមានតែប៉ុណ្្នឹងទេនៅក្នុងការចែករំលែកជាបឋមទៅកាន់អ្នកទាំងអស់គ្នាហើយវានឹងមកដល់ហាងនានានៅក្នុងប្រទេសកម្ពុជារបស់យើងគឺនៅចុងខែនេះហើយអញ្ចឹងអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះ smartphone នេះសម្រាប់ខ្ញុំគិតថាល្អព្រោះកម្រមាន smartphone លំដាប់ថវិការបស់ក្រុមហ៊ុនផ្សេងណាដែលអាចដាក់បន្ទះ chip Snapdragon នៅលើ smartphone លំដាប់ថវិការបស់ខ្លួននោះឡើយគឺមានតែក្រុមហ៊ុន Oppo ទេដែលខ្ញុំអាចសង្កេតឃើញតាំងពីយូរមកហើយអានេះតកតងទៅនឹងបទពិសោធន៍នៃការលក់របស់ខ្ញុំគឺខ្ញុំសង្កេតឃើញនៅ Oppo A7s ដែលក្រុមហ៊ុន Oppo បានដាក់បន្ទះ chip Snapdragon របស់ខ្លួនហើយយើងដឹងថាបន្ទះ chip នេះគឺវាល្អណាស់ក្នុងការប្រើប្រាស់ប្រចាំថ្ងៃហើយ Oppo A7s នេះក៏អាចប្រើរហូតមកដល់ថ្ងៃនេះផងដែរហើយតកតងនៅលម្អរបស់វាក៏មិនចាញ់ smartphone លំដាប់ថវិការទូទៅមួយចំនួនដែលទើបតែនឹងចេញនោះឡើយអញ្ចឹងខ្ញុំគិតថាវាល្អសម្រាប់ smartphone A7s ដែលប្រើបន្ទះ chip Snapdragon នេះប៉ុន្តែនេះគ្រាន់តែជាការយល់ឃើញរបស់ខ្ញុំតែប៉ុណ្ណោះចំណែកឯការសម្រេចចិត្តរបស់អ្នកទាំងអស់គ្នាមិនស្ថិតនៅលើការបរិយាយរបស់ខ្ញុំនោះឡើយគឺអាស្រ័យទៅលើកញ្ចប់ថវិកានិងការសម្រេចចិត្តរបស់អ្នកទាំងអស់គ្នាអ្វីដែលខ្ញុំបាននិយាយនេះគឺគ្រាន់តែចង់បង្ហាញនូវលក្ខណៈពិសេសរបស់ smartphone A7X ដែលគ្រូនឹងចេញក្នុងពេលថ្មីៗនេះតែប៉ុណ្ណោះអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ